Hallelujah. Và dân đang thoại trong công vong nhưng lời thật xa đồng căng trung nhưng thoại sẽល្អដល់ព្រះនៃយើងទ្រង់ធំហើយអស្ចារ្យបាទគឺព្រះដែលគួរឲ្យយើងទៅថ្វាយបង្គំតែមួយប៉ុណ្ណោះអាមែនបាទលោកអ្នកបងប្អូនអស់សប្បាយអត់បាទខ្ញុំអស់សប្បាយមែនតើបាទជួបជុំគ្នាហើយថ្វាយបង្គំព្រះអង្គបាទជាថាលោកអ្នកបងប្អូនទាំងអស់គ្នាជាទីគប់មហាទេព្រះអង្គជាទីកាសអស្ចារ្យរបស់ព្រះអង្គនៅវេលាព្រឹកនេះអាមែនអរគុណព្រះអង្គសូមលោកអ្នកបងប្អូនដែលមានព្រះគម្ពីរបាទក្នុងព្រះគម្ពីរកិច្ចការបាទព្រះគម្ពីរកិច្ចការបាទជំពូក9ខ32ដល់ខ42បាទព្រះគម្ពីរកិច្ចការជំពូក9ខ32ដល់ខ42នៅទំព័រ1417អាមែនបាទអញ្ចឹងលោកអ្នកបងប្អូនគ្នាយើងនឹងអានឆ្លាស់គ្នាជាមួយនឹងខ្ញុំក្នុងព្រះគម្ពីរកិច្ចការជំពូក9ខ32ដល់ខ42ខ32រីឯពេត្រុសកំពុងដែលគាត់ដើរចុះឡើងគ្រប់កន្លែងនោះក៏ចុះទៅឯពួកបរិសុទ្ធនៅភូមិលីដាដែរនៅទីនោះគាត់ឃើញមនុស្សម្នាក់ឈ្មោះអេណាស់មានឬស្លាប់ហើយស្លាប់តែទៅអស់8ឆ្នាំមកហើយ34ក៏និយាយទៅគាត់ថាអ្នកអេណេសអើយព្រះយេស៊ូវដ៏ជាព្រះគ្រីស្ទទ្រង់ប្រោះឲ្យអ្នកបានជាហើយចូលក្រោកឡើងរៀបក្រែអ្នកទៅស្រាប់តែគាត់ក៏ក្រោកឡើងភ្លាមហើយមនុស្សទាំងប៉ុន្មានដែលនៅភូមិលីដានៅស្រុកសាឡូមក៏ឃើញគាត់ហើយគេប្រែចិត្តជឿដល់ព្រះអង្គចាស់36នៅក្រុងយ៉ូប៉េក៏ដែរមានសិស្សស្រីម្នាក់ឈ្មោះតេប៊ីថាស្រាយថានាងក្តាន់នាងនោះបានធ្វើគុណហើយដាក់ទានជាច្រើន38រួចដោយព្រោះភូមិលីដានៅជិតយ៉ូប៉េហើយពួកសិស្សបានឮថាពេត្រុសនៅទីនោះបានជាគេប្រើ2នាក់ឲ្យទៅរកគាត់ដើម្បីសូមអង្វរឲ្យមកឯគេដោយឥតបង្អង់សសត្វតែពេត្រុសបណ្ដេញគេទៅក្រៅទាំងអស់ក៏លុតជង្គង់អធិដ្ឋានរួចគាត់បែរខ្លួនទៅឯរូបបុគ្គលនោះនិយាយថាទេប៊ីថាអើយចូលនាងក្រោកឡើងនាងក៏បើកភ្នែកឃើញពេត្រុសរួចឡើងអង្គុយបាទជាមួយគ្នាមនុស្សទាំងឡាយបានដឹងដំណឹងពីការនោះនៅពេញពាសក្នុងស្រុកហើយមានមនុស្សជាច្រើនបានជឿដល់ព្រះអង្គម្ចាស់អាមែនបាទសូមលោកអ្នកបងប្អូនសូមរួមចិត្តអធិដ្ឋាន Hallelujah សូមថ្វាយព្រះពរសិរីល្អថ្វាយអំណាចព្រះចេស្តាដល់កាន់ព្រះដ៏ជាព្រះវរបិតាព្រះម្ចាស់យេស៊ូវនិងព្រះវិញ្ញាណបរិសុទ្ធសូមសោយរាជ្យសូមបំពេញវេលានេះ
ទៅព្រះក្នុងព្រះハរតីរបស់ផងព្រះអង្គព្រះម្ចាស់អើយសូមឲ្យវេលានេះបានពោពេញដោយព្រះបន្ទូលព្រះអង្គជាព្រះបន្ទូលដ៏រស់សូមទ្រង់ធ្វើការយ៉ាងធំតាមរយៈពួកជំនុំដ៏បរិសុទ្ធរបស់ផងទ្រង់ហើយលើព្រះសុសៀងព្រះអង្គសូមបើកភ្នែកបើកត្រចៀកហើយចិត្តរបស់កូនបានពោពេញនៅក្នុងជីវិតមួយដែលទទួលបាននៅព្រះបន្ទូលព្រះអង្គនៅវេលាពេលនេះផងដែរព្រះម្ចាស់សូមគង់នៅហើយបំពេញកូនដោយព្រះវិញ្ញាណរបស់ទ្រង់ហើយធ្វើការក្នុងជីវិតរបស់កូនជាអមយៈព្រះបន្ទូលរបស់ទ្រង់កូនអរព្រះគុណទ្រង់ហើយថ្វាយព្រះបន្ទូលរបស់ទ្រង់ក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនបាទលោកអ្នកអង្គុយខាងលើបាទព្រះយេស៊ូវគ្រីស្ទទ្រង់នៅតែធ្វើការដដែលបាទសូមនិយាយជាមួយគ្នាបាទសូមមើលទៅខាងលើហើយអានជាមួយគ្នា1 2 3ព្រះយេស៊ូវគ្រីស្ទទ្រង់នៅតែធ្វើការដដែលអាមែនហាឡេលូយ៉ាបាទព្រះយេស៊ូវគ្រីស្ទទ្រង់នៅតែធ្វើការដដែលអាមែនបាទអញ្ចឹងលោកអ្នកបងប្អូនទាំងគ្នាតើលោកអ្នកបងប្អូនដឹងប្រកាសអត់ថាព្រះយេស៊ូវគ្រីស្ទនៅតែធ្វើការហើយធ្វើការរបស់ទ្រង់នៅក្នុងលោកអ្នកបងប្អូនទាំងអស់គ្នាអាមែនអញ្ចឹងកិច្ចការរបស់ផងព្រះអង្គគឺព្រះអង្គធ្វើជាមួយនឹងយើងម្នាក់ព្រះអង្គធ្វើជាមួយនឹងលោកអ្នកបងប្អូនម្នាក់អញ្ចឹងកិច្ចការរបស់ផងព្រះអង្គគឺជាកិច្ចការដែលព្រះជាម្ចាស់ទ្រង់សពរាត្រីហើយធ្វើការជាមួយនឹងព្រះអង្គជាមួយលោកអ្នកបងប្អូនហើយលោកអ្នកបងប្អូនជាមួយនឹងព្រះអង្គរួមមកគ្នាតែមួយអាមែនចឹងលោកអ្នកបងប្អូនទាំងគ្នាយើងឃើញថាប៉ុន្មានអ្នកដែលដឹងថាព្រះជាម្ចាស់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទទ្រង់នៅតែធ្វើការរបស់ព្រះអង្គជាមួយនឹងយើងទាំងអស់គ្នាពីព្រោះខ្ញុំដឹងថាបាទមានអ្នកខ្លះភ្លេចបាទភ្លេចនៅពេលដែលគេនៅពេលដែលជួបទុក្ខលំបាកនៅពេលដែលមានបញ្ហានៅពេលដែលកើតរឿងរ៉ាវណាមួយដែលខុសពីចិត្តរបស់យើងភ្លេចគេភ្លេចព្រះបាទយើងភ្លេចព្រះបាទអញ្ចឹងលោកអ្នកបងប្អូនគ្នាការដែលយើងភ្លេចព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទនេះហើយគឺជាពេលវេលាមួយដែលយើងចាប់ដើមធ្លាក់ចុះពេលវេលាដែលយើងចាប់ដើមត្រូវទទួលនៅបន្ទុកដ៏ធ្ងន់បន្ថែមទៀតពីព្រោះយើងដឹងថាព្រះយេស៊ូវគ្រីស្ទទ្រង់បានយាងមកក្នុងសាច់ឈាមរបស់មនុស្សចឹងកាលណាយើងរស់នៅក្នុងសាច់ឈាមនេះព្រះវត្តមានរបស់ព្រះយេស៊ូវបាននៅក្នុងយើងរាល់គ្នាផងដែរពីព្រោះព្រះអង្គយកនិស្ស័យជាសាច់ឈាមហើយបានរួមចំណែកជាមួយនឹងយើងដើម្បីឲ្យយើងហើយនឹងព្រះអង្គមកតែមួយជាមួយនឹងព្រះអង្គចឹងលោកអ្នកបងប្អូនទាំងគ្នាបើយើងមើលនៅក្នុងព្រះគម្ពីរហេព្រើរបាទព្រះគម្ពីរហេព្រើរជំពូក13ខ8ព្រះគម្ពីរហេព្រើរជំពូក13ខ8បាទលោកអ្នកបងប្អូនទៅកាន់ព្រះគម្ពីរហេព្រើរជំពូក13ខ8បាទជំពូក13ខ8បាទសូមលោកអ្នកបងប្អូនទាំងគ្នាយើងនឹងអានជាមួយនឹងគ្នាបាទព្រះគម្ពីរហេព្រើរជំពូក13ខ8ត្បិតព្រះយេស៊ូវគ្រីស្ទទ្រង់នៅតែដដែលពេលថ្ងៃម្សិលថ្ងៃនេះហើយទៅដល់អស់កលជានិច្ចតទៅព្រះយេស៊ូវគ្រីស្ទនៅតែដដែលពីម្សិលមិញថ្ងៃនេះរហូតអស់កលជានិច្ចតទៅ
អាមែនព្រះអត់ដែលផ្លាស់ប្ដូរបាទប៉ុន្តែអ្វីដែលយើងនោះគឺយើងផ្លាស់ប្ដូរបាទព្រះចាំវាយើងតែយើងតែងតែភ្លេចពីព្រះជាម្ចាស់បាទនៅពេលដែលយើងដឹងថាព្រះអង្គមិនដែលផ្លាស់ប្ដូរទេពីម្សិលមិញយ៉ាងម៉េចថ្ងៃនេះក៏ដដែលហើយនៅថ្ងៃខាងមុខក៏នៅតែដដែលដែរអាមែនតែព្រះអង្គម្ចាស់ទ្រង់ពីម្សិលហើយថ្ងៃនេះហើយរហូតអស់កលជានិច្ចហ្នឹងបានបង្ហាញឲ្យប្រាប់យើងយ៉ាងដូចម្ដេចអញ្ចឹងបើលោកអ្នកបងប្អូនមើលនៅក្នុងព្រះគម្ពីរយើងនៅថ្ងៃនេះគឺនៅក្នុងព្រះគម្ពីរកិច្ចការជំពូក9ពីខ32ដល់ខ42លោកអ្នកបងប្អូនឃើញមានព្រឹត្តិការណ៍ពីរកើតឡើងបាទលោកអ្នកបងប្អូនមើលនៅក្នុងពីខទី32ដល់ខទី35បាទនៅទីនោះមានបុរសម្នាក់ឈ្មោះថាអេនីសគាត់ជាម្នាក់ដែលជឿលើព្រះជឿដោយព្រះដូចយើងដែរលើដំណឹងល្អហើយជឿបាទអេនីសមានអ្វីកើតឡើងនៅចំពោះគាត់បាទគាត់មានជំងឺ8ឆ្នាំបាទយូរដែរ8ឆ្នាំបាទចឹង8ឆ្នាំគាត់កើតជំងឺអីគេមានជំងឺអីស្លាប់ដៃស្លាប់ជើងបាទអានេះអេនីសគាត់មានជំងឺបាទស្លាប់ដៃស្លាប់ជើងបាទគាត់មានន័យថាគាត់ដើរអត់បានកម្រើកអត់បានបាទដេកនៅតែលើគ្រែលោកអ្នកបងប្អូនចាំហ៎កាលពីព្រះអង្គម្ចាស់មានប្រជញ្ញរស់នៅទីនេះមានន័យថាព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទបានយាងទៅនគរឋានសួគ៌ហើយបាទអញ្ចឹងនៅក្នុងព្រះគម្ពីរកិច្ចការគឺជាព្រះគម្ពីរដែលគ្មានព្រះវត្តមានព្រះយេស៊ូវជាសាច់ឈាមទៀតទេព្រះអង្គបានសគត់ហើយទ្រង់មានប្រជញ្ញរស់ឡើងវិញហើយទ្រង់យាងទៅនគរឋានសួគ៌ហើយបាទនៅកន្លែងនេះគឺឯនេះគាត់ជាម្នាក់ដែលបានជឿលើព្រះយេស៊ូវគ្រីស្ទហើយទទួលព្រះអង្គម្ចាស់ជាព្រះអង្គសង្គ្រោះលោកអ្នកបងប្អូនបើយើងអានពីព្រះបន្ទូលព្រះអង្គលោកអ្នកបងប្អូននឹងឃើញអីគេកិច្ចការរបស់ព្រះយេស៊ូវដែលទ្រង់បានធ្វើអីគេប្រោសមនុស្សខ្វះប្រោសមនុស្សថ្លង់មនុស្សខ្វិនមនុស្សពិការមនុស្សអរិយមនុស្សស្លាប់បាទមនុស្សបាទកោថ្លង់ហើយនឹងការងារជាច្រើនទៀតដែលព្រះម្ចាស់ទ្រង់ធ្វើបាទអញ្ចឹងលោកអ្នកបងប្អូនទាំងគ្នានៅពេលដែលព្រះម្ចាស់យេស៊ូវគ្រីស្ទទ្រង់បានចាក់ចេញពីផែនដីនេះទៅបាទព្រះអង្គយាងទៅនគរឋានសួគ៌ព្រះអង្គចឹងព្រះម្ចាស់ទ្រង់បានមានបានធ្វើការអ្វីកើតឡើងនៅពេលនេះគឺជាពេលវេលានៃពួកសាវកបាទពេលវេលារបស់ពួកសិស្សរបស់ព្រះអង្គជាពេលវេលាដែលព្រះអង្គបានចាក់ចេញពីផែនដីនេះទៅហើយទុកការងារបន្តទៀតទៅដល់អ្នកដែលដើរតាមព្រះអង្គបាទអ្នកដែលជឿលើព្រះអង្គអ្នកដែលមានជំនឿបាទអញ្ចឹងលោកអ្នកបងប្អូនទាំងគ្នាយើងឃើញថាឯនេះគាត់មានជំងឺ8ឆ្នាំហើយជាជំងឺដែលស្លាប់ដៃស្លាប់ជើងប៉ុន្តែយើងឃើញថានៅទីនេះគឺមានម្នាក់ដែលឈ្មោះថាពេត្រុសបាទលោកអ្នកបងស្គាល់ទេលោកពេត្រុសជានរណាលោកពេត្រុសគឺជាម្នាក់ក្នុងចំណោម12នាក់ដែលដើរជាមួយនឹងព្រះយេស៊ូវក្នុងការដែលទ្រង់មានប្រជញ្ញនៅលើផែនដីបាទនៅពេលដែលព្រះអង្គមានប្រជញ្ញលើផែនដីព្រះអង្គបានធ្វើកិច្ចការរយៈពេលប្រហែល3ឆ្នាំអញ្ចឹងពេត្រុសបានដើរជាមួយនឹងព្រះយេស៊ូវរយៈពេល3ឆ្នាំអញ្ចឹងព្រះយេស៊ូវចាប់ដើមធ្វើ
ព័ន្ធកាយផ្សាយដំណឹងល្អពីនគរឋានសួគ៌ចាប់ពីប្រជជនរបស់ព្រះអង្គតែ30ឆ្នាំរហូតដល់33ឆ្នាំអញ្ចឹងលោកពេត្រុសគឺជាម្នាក់ដែលបានព្រះបានត្រាស់ហៅគាត់ហើយគាត់បានដើរតាមយ៉ាងម៉េចលោកនាងបងបាទទាំងយប់ទាំងថ្ងៃព្រះយេស៊ូវយើងទៅណាពេត្រុសដើរទៅនឹងដែរទៅគ្រប់ទីកន្លែងជាមួយនឹងព្រះយេស៊ូវគ្រីស្ទរយៈពេល3ឆ្នាំបាទបន្ទាប់ពីព្រះម្ចាស់យេស៊ូវគ្រីស្ទបានយាងទៅនគរឋានសួគ៌បាទអញ្ចឹងលោកពេត្រុសនេះហើយដែលជាសាវកម្នាក់ក្នុងចំណោម12នាក់បាទដែលបានឃើញការអស្ចារ្យរបស់ព្រះដែលផ្ទាល់ពីព្រោះពេត្រុសយ៉ាងម៉េចក៏ដើរជាមួយព្រះយេស៊ូវមែនទេដើរជាមួយព្រះអង្គគេងណាពេត្រុសដេកទៅនឹងដែរអញ្ចឹងយើងឃើញថានៅពេលនេះពេត្រុសបានមកកាន់ភូមិមួយឈ្មោះថាលីដានៅនោះមានឈ្មោះថាបុរសម្នាក់ដែលគាត់បានប្រាជ្ញចិត្តដើម្បីទទួលព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះអញ្ចឹងអ្វីដែលកើតឡើងនៅចំពោះគាត់គឺបញ្ហារបស់គាត់ជាអីគេលោកអេនីបញ្ហារបស់គាត់ពិការដោយបាទស្លាប់ធ្ងន់ធ្ងរមែនតើមានន័យថាដៃជើងគាត់កម្រើកអត់បានទេដេកនៅលើគ្រែអស់រយៈពេល8ឆ្នាំបាទអញ្ចឹងលោកអ្នកបងប្អូនហើយនៅទីនេះព្រះចង់ប្រាប់ដល់លោកអ្នកបងប្អូនថាម៉េចបាទគ្មានអ្វីអស់សង្ឃឹមសម្រាប់អ្នកជឿព្រះឡើយអាមែនគ្មានអ្វីបរាជ័យសម្រាប់លោកអ្នកបងប្អូនដែលទុកចិត្តហើយដើរតាមព្រះអង្គឡើយចឹងលោកអ្នកបងប្អូនហើយគាត់ឈឺរយៈពេល8ឆ្នាំកណ្ដោយប៉ុន្តែបើគាត់នៅក្នុងព្រះអង្គនៅថ្ងៃនេះនឹងឃើញការអស្ចារ្យរបស់ផងព្រះអង្គអាមែនបាទអញ្ចឹងលោកអ្នកបងប្អូនទាំងគ្នាបើយើងរាល់គ្នាកំពុងតែបាក់ទឹកចិត្តមានបញ្ហាឬក៏ជួបនឹងអ្វីជាយូរជាពេលវេលាដ៏យូរហើយប៉ុន្តែសូមកុំអស់សង្ឃឹមសូមកុំបន្ទោសខ្លួនឯងសូមមើលទៅកាន់ព្រះជាម្ចាស់បាទលោកអ្នកបងប្អូនអេនេះ8ឆ្នាំដែលគាត់មិនអាចដើរបានប៉ុន្តែថ្ងៃនេះគាត់អាចនឹងដើរបានយើងឃើញថាពេត្រុសគាត់បានមកជួបនឹងអេនីហើយលោកពេត្រុសដែលជាសាវករបស់ព្រះបានប្រោះព្យាបាលអានានីដែលស្លាប់ដៃស្លាប់ជើងតើពេត្រុសជាអ្នកដែលមានអំណាចទេមានអំណាចអត់បាទពេត្រុសដើម្បីធ្វើឲ្យអេនីដែលលោកអេនីស្លាប់ដៃស្លាប់ជើងតើគាត់បានធ្វើយ៉ាងម៉េចដើម្បីឲ្យអេនីគាត់បានជាគាត់អាចកម្រើកដៃបានគាត់អាចកម្រើកជើងបានតើពេត្រុសលោកបានធ្វើយ៉ាងម៉េចបាទនៅខទី34លោកអ្នកបងប្អូននឹងឃើញបាទលោកពេត្រុសគាត់បាននិយាយថាម៉េចអ្នកអេនីអើយហៅឈ្មោះគាត់អ្នកអេនីអើយព្រះយេស៊ូវដ៏ជាព្រះគ្រីស្ទទ្រង់ប្រោសឲ្យអ្នកបានជាហើយហាឡេលូយ៉ាបាទអញ្ចឹងលោកពេត្រុសអត់បានធ្វើអីទេតែលោកពេត្រុសថាអាអ្នកអេនីអើយព្រះយេស៊ូវជាព្រះដ៏ជាព្រះគ្រីស្ទមានន័យថាព្រះយេស៊ូវគ្រីស្ទគឺជាព្រះដ៏ធំហើយមានអំណាចបច្ចេស្តាព្រះបានហៅឈ្មោះអ្នកថាទ្រង់បានប្រោសអ្នកឲ្យបានជាហើយអាមែនចឹងព្រះបន្ទូលបានបញ្ជាក់ថាម៉េចលោកពេត្រុសប្រាប់ថាចូលក្រោកឡើងរៀបគ្រែអ្នកទៅស្រាប់តែគាត់ក៏ក្រោកឡើងភ្លាមអាមែនបាទអញ្ចឹងលោកពេត្រុសគាត់គ្រាន់តែធ្វើយ៉ាងម៉េចគ្រាន់ធ្វើម៉េចប្រកាសអំពីនាមរបស់ព្រះយេស៊ូវគ្រីស្ទអាមែន
bà prokah nó mình prokah đôi thua mà đa bà đây prokah thầm ấyព្រះយេស៊ូវជាព្រះយេស៊ូវដ៏ជាព្រះគ្រីស្ទព្រះយេស៊ូវគឺជាព្រះដែលឋានសួគ៌បានតាំងឡើងដើម្បីសង្គ្រោះដែលឋានសួគ៌បានផ្ដល់អំណាចឋានសួគ៌បានធ្វើការតាមរយៈទ្រង់ចឹងពេត្រុសបានប្រកាសបែបហ្នឹងដោយនាមរបស់ព្រះអង្គហើយបង្គាប់ឲ្យគេអានេនីក្រោកឈរអានេនីបានព្រះប្រោះឲ្យជារយៈពេល8ឆ្នាំគាត់បានមិនអាចដើរបានមិនអាចកាន់បានប៉ុន្តែថ្ងៃនេះបានកាន់បានដើរបានអាមែនដោយក្នុងព្រះនាមរបស់ព្រះយេស៊ូវគ្រីស្ទដ៏ជាព្រះដ៏ធំហើយដ៏អស្ចារ្យដែលពេត្រុសបានជឿហើយស្ដាប់បង្គាប់ព្រះបានធ្វើការយ៉ាងអស្ចារ្យផងដែរចឹងលោកអ្នកបងប្អូនអើយ8ឆ្នាំប៉ុន្តែត្រូវដឹងថាមិនមែនជាទីបញ្ចប់របស់យើងមិនទីដែលយើងត្រូវធ្លាក់ចុះទេប៉ុន្តែយើងនឹងមានថ្ងៃមួយដែលព្រះជាម្ចាស់ទ្រង់ប្រោះយើងទ្រង់ព្យាបាលយើងទ្រង់ប្រទានពរដល់យើងទ្រង់ធ្វើការអស្ចារ្យក្នុងយើងទ្រង់នឹងឲ្យយើងក្លាយជាមនុស្សដែលជោគជ័យអាមែនដោយសារព្រះយេស៊ូវគ្រីស្ទដែលយើងរាល់គ្នាបានជឿអាមែនបាទចឹងលោកអ្នកបងប្អូនទាំងគ្នាពេត្រុសបានប្រើព្រះនាមរបស់ព្រះយេស៊ូវដើម្បីប្រោះអេនេះឲ្យបានជឿបាទចឹងលោកអ្នកបងប្អូនចាំតើព្រះយេស៊ូវកាលទ្រង់មានប្រជញ្ញគង់នៅលើផែនដីតើព្រះអង្គបានប្រាប់ថាម៉េចលោកអ្នកបងប្អូននៅក្នុងព្រះគម្ពីរយូហានចំពោះ14ខ14បាទព្រះគម្ពីរយូហានចំពោះ14ខ14ចឹងលោកអ្នកបងប្អូនអាចទៅជាមួយនឹងគ្នាបាទទៅកាន់ព្រះគម្ពីរយូហានចំពុក14ខ14បាទព្រះគម្ពីរយូហានចំពុក14ខ14បាទតើព្រះបន្ទូលព្រះអង្គបានប្រាប់យ៉ាងដូចម្ដេចបាទព្រះគម្ពីរយូហានចំពុក14ខ14បាទសូមផ្ទៀងជាមួយគ្នាបើអ្នករាល់គ្នានឹងសូមអ្វីដោយនៅឈ្មោះខ្ញុំនោះខ្ញុំនឹងសម្រេចឲ្យបាទព្រះយេស៊ូវព្រះអង្គមានព្រះបន្ទូលប្រាប់បាទប្រាប់ថាម៉េចបើអ្នករាល់គ្នាសូមអ្វីដោយនៅឈ្មោះខ្ញុំនោះខ្ញុំនឹងសម្រេចឲ្យខ្ញុំនឹងអ្នកណាគេព្រះយេស៊ូវព្រះអង្គមានព្រះបន្ទូលពីខ្លួនទ្រង់ថាបើអ្នកណាដែលសូមពីអ្វីពីព្រះអង្គដោយឈ្មោះព្រះអង្គនឹងសម្រេចឲ្យបាទហើយដល់ខ13ប្រាប់ថាម៉េចហើយការអ្វីក៏ដោយដែលអ្នករាល់គ្នានឹងសូមដោយនៅឈ្មោះខ្ញុំនោះខ្ញុំនឹងសម្រេចឲ្យដើម្បីឲ្យព្រះវរបិតាបានដំកើងឡើងក្នុងព្រះរាជបុត្រាអាមែនបាទចឹងព្រះវរបិតាព្រះរាជបុត្រានៃឋានសួគ៌ទាំងអស់បានសម្រេចឲ្យក្នុងព្រះនាមរបស់ព្រះយេស៊ូវគ្រីស្ទអាមែនបាទចឹងលោកអ្នកបងប្អូនសប្តាហ៍មុនស្គាល់ពីព្រះនាមរបស់ព្រះអង្គហើយនាមន័យថាម៉េចបាទព្រះយេស៊ូវមានន័យថាម៉េចបាទព្រះសង្គ្រោះយេស៊ូវមានន័យថាសង្គ្រោះបាទដល់ព្រះគ្រីស្ទបាទព្រះដែលចាត់ឲ្យមកបាទបញ្ជូនឲ្យមកឲ្យប្រទានឲ្យមកសម្រាប់ជើងអស់នេះបាទអញ្ចឹងលោកអ្នកបងប្អូនគ្នាអញ្ចឹងព្រះមន្ទូលឲ្យព្រះយេស៊ូវបានបញ្ជាក់ឲ្យថាអ្នកណាដែលប្រើព្រះនាមព្រះអង្គអ្នកណាដែលសូមនៅក្នុងព្រះនាមព្រះអង្គអ្នកណាពឹងអាងលើព្រះនាមព្រះអង្គនឹងធ្វើការអស្ចារ្យហើយប្រទានឲ្យការនោះកើតឡើងតាមរយៈព្រះនាមព្រះអង្គអាមែនពីព្រោះអីហេតុអីបានជាព្រះយេស៊ូវព្រះអង្គមានព្រះបន្ទូលថាបែបដូច្នេះនៅក្នុងព្រះគម្ពីរយូហានពីព្រោះព្រះអង្គប្រាប់ថាតិចទៀតព្រះអង្គនឹងចេញទៅហើយព្រះយេស៊ូវមិនបាននៅផែនដីរហូតទេប៉ុន្តែព្រះអង្គនៅរហូតគឺនាមដ៏មានអំណាចរបស់ព្រះអង្គជាមួយអ្នកណាដែលជឿអ្នកណាដែលទទួលព្រះអង្គប្រើព្រះនាមព្រះអង្គមានអំណាចលើជំងឺមានអំណាចលើអារក្សមានអំណាចលើអ្វីទាំងអស់ទាំងការប្រទានពរ
chẳng ca đại trung bàn thôi cả tam vậy ghế để niêm rồi bằng để ông trong Jesus Christ amen và trên cái nào đâu về đã anh nia còn miếng chủng ngữ và mấy chữ nắm Petro còn pra phần niêm rồi bằng để yang mấy cả ở cha bằng cả là phần niêm rồi bằng để bằng pro anh nia ở bàn chỉ amen bạn lúc nêu bốn là nay môi tiệtในព្រះគម្ពីរយើងឃើញថានៅក្នុងព្រះគម្ពីរកិច្ចការជំពូក9ពីខ35ពីខ36ដល់ខ42បាទនៅក្រុងមួយឈ្មោះថាក្រុងយុបេបាទមានស្ត្រីម្នាក់ឈ្មោះថាទេបេថាបាទនៅក្នុងព្រះគម្ពីរបានពិពណ៌នាអំពីទេបេថាគាត់គឺជាស្ត្រីម្នាក់ដែលមានសេចក្តីស្រឡាញ់ធំបាទគាត់មានសេចក្តីស្រឡាញ់របស់ព្រះខ្លាំងបាទគាត់មានសេចក្តីស្រឡាញ់របស់ព្រះច្រើនចឹងគាត់តែងតែគេធ្វើល្អបាទចែកសេចក្តីស្រឡាញ់ឲ្យគ្នាទៅវិញទៅមកនៅក្នុងព្រះគម្ពីរប្រាប់ថាមានស្រីមេម៉ាយជាច្រើនបានទទួលសេចក្តីស្រឡាញ់ពីនាងទេវតាប៉ុន្តែទេវតាគឺជាសិស្សស្រីម្នាក់មានន័យថាជាអ្នកដែលដើរតាមហើយជាអ្នកដែលប្រកាសដំណឹងល្អជាអ្នកដែលប្រកាសអំពីព្រះយេស៊ូវជាអ្នកដែលថ្វាយបង្គំព្រះអង្គជាអ្នកដែលធ្វើការសម្រាប់ព្រះអង្គបាទអញ្ចឹងយើងឃើញថាអ្វីកាលឡើងគឺគាត់មានជំងឺធ្ងន់ធ្ងរហើយក៏ស្លាប់នៅក្នុងបាទលោកកៃគេថាម៉េចបើសិនជាអ្នកនឹងល្អចឹងហើយក៏ចាប់ដើមស្លាប់ទៅគេថាម៉េចបាទបើមនុស្សល្អអាយុខ្លីមែនបាទដែលលើថាដែលលើអត់លោកណាបងបាទចឹងបើថាបើយើងមើលនឹងផ្នែកគាត់ជាមនុស្សល្អបាទប៉ុន្តែយើងគេថាម៉េចដោយសេចក្តីស្រឡាញ់របស់ផងព្រះដែលចូលមកកាន់ជីវិតរបស់គាត់ទៅខ្លាចជាមនុស្សដែលល្អហើយពុំពេញដោយសេចក្តីស្រឡាញ់ដើម្បីបម្រើនគររបស់ផងព្រះបាទអញ្ចឹងលោកអ្នកបងប្អូនទាំងគ្នាយើងឃើញថានៅពេលនេះទេវតាបានស្លាប់ដោយសារជំងឺតែលោកអ្នកបងប្អូនគិតយ៉ាងដូចម្ដេចបាទមនុស្សល្អមនុស្សដែលស្រឡាញ់ព្រះមនុស្សដែលលះបង់សម្រាប់ដំណឹងល្អប៉ុន្តែឥឡូវមានជំងឺហើយជំងឺនេះធ្ងន់ហើយធ្លាក់ខ្លួនរហូតដល់ស្លាប់លោកអ្នកបងប្អូនគ្នាព្រះចង់ប្រាប់លោកអ្នកបងប្អូនថាយើងក៏ត្រូវជួបទុក្ខលំបាកដែរយើងក៏ត្រូវជួបបញ្ហាដែរយើងក៏ត្រូវឆ្លងកាត់នៅព្យុះដែរយើងក៏ត្រូវឆ្លងកាត់នៅអ្វីទាំងអស់នៅលើផែនដីនេះដែរបាទចឹងលោកអ្នកបងប្អូនទាំងគ្នានៅពេលដែលយើងជួបនឹងបញ្ហាណាមួយតែសូមមើលនៅទីនេះប្រាប់ថាម៉េចបាទព្រះនឹងធ្វើការក្នុងវេលាណាដែលកំពុងតែជួបនៅទុក្ខលំបាកនោះកំពុងតែមានបញ្ហានោះកំពុងតែលោកអ្នកបងប្អូនធ្លាក់ចុះនោះព្រះជាម្ចាស់ទ្រង់នឹងធ្វើការតាមរយៈវេលានោះដែរអាមែនពីព្រោះការទាំងអស់កើតឡើងដើម្បីអីដើម្បីដំកើងព្រះឡើងដើម្បីដំកើងលើកព្រះអង្គឡើងដើម្បីឲ្យព្រះចេស្តាព្រះអង្គធ្វើការគឺតាមរយៈទុក្ខលំបាកបញ្ហានិងអ្វីរបស់យើងអាមែនបាទលោកអ្នកបងប្អូនហើយនៅខ្ញុំអត់ជួបទុក្ខលំបាកឬជួបនឹងបញ្ហាឬក៏អ្វីកើតឡើងលោកអ្នកបងប្អូនអត់ឃើញអំពីព្រះចេស្តារបស់ព្រះទេព្រះជាម្ចាស់ធ្វើការងារគឺក្នុងពេលវេលាដែលយើងកំពុងតែជួបលំបាកតែពេលដែលយើងកំពុងតែមានបញ្ហាបាទអញ្ចឹងលោកអ្នកបងប្អូនឥឡូវនេះស្ត្រីម្នាក់ដែលគេស្រឡាញ់គេរាប់អានគេចូលចិត្តបានមានស្រីមេម៉ាយជាច្រើនបានចូលមកហើយគាត់បានជួយបានធ្វើការល្អយ៉ាងច្រើនឥឡូវនេះគាត់បានស្លាប់ទៅប៉ុន្តែព្រះជាម្ចាស់
trong mình bàn bọc bong còn thì bây chân cha trong còn mình đại bọc bong dương cho đại không người liên đại dương rọt địa công phong tại chữ trọng không người liên đại dương công phong tại kết tha dương bà ra chơi dương công phong tại chữ trọng mình đại thời chạm tha bria mình đại trả trình vì dương xóa lại lúc đặt bong bong thế này nơi về đây đi bria chân cha trong bàn pra bồ rò mà nè đại chúng ta Petro ta đại bà pra Petro hai cây tàu bàn hao Petro mở vì Petro chia xảo vẹn rồi bọc pré thì là chưa pré thì là tam cái ai một đàm bay nắng thôi ai đàm bay nắng thôi cả ở cha amen đàm bay thôi cả ở cha chân lúc đã bom bom được đi chiều xôm prap đã lúc nào bom thà là pe đại lúc nè bom bom công công tại chu phải nhà sông hào nè trực hàng hào nè đại miên chùm nưa hào bom ôn dươngរួមchùm nưa rồiก็រួមជាមួយគ្នាអធិដ្ឋានឲ្យគ្នាទៅវិញទៅមកចឹងលោកអ្នកបងប្អូនទាំងគ្នាឥឡូវនេះគេបានហៅលោកពេត្រុសមកដើម្បីគេបាទដើម្បីនឹងអធិដ្ឋានឲ្យដល់នាងទេវតាដែលបានស្លាប់បាទលោកអ្នកបងប្អូនទាំងគ្នានៅទីនេះទេវតាយ៉ាងម៉េចស្លាប់ហើយតែអ្វីដែលកើតឡើងនៅទីនេះតែលោកអ្នកបងប្អូនឃើញអ្វីកើតឡើងគេពួកគេបានប្រាប់ថានាងមិនស្លាប់ទេគេជឿថានាងមិនស្លាប់ទេនាងនឹងរស់នាងនឹងនៅរស់ឡើងវិញចឹងគេបានទៅហៅពេត្រុសមកនេះគឺជាជំនឿដែលធ្វើឲ្យកើតឡើងយ៉ាងពិតប្រាកដអាមែនបើពួកគេគិតថានាងស្លាប់ហើយគេនឹងយំហើយនៅតែមិនទៅហៅពេត្រុសមកទេប៉ុន្តែជំនឿពួកគេដែលជឿថាព្រះជាម្ចាស់ទ្រង់នឹងធ្វើការអស្ចារ្យជាមួយនឹងពួកគេចឹងគេបានទៅហៅពេត្រុសហើយពេត្រុសមកយ៉ាងម៉េចតាមអ្វីដែរពួកគេបានហៅបាទហើយប្រាប់ដល់ពេត្រុសថានាងទេវតានាងល្អណាស់នាងជួយខ្ញុំយ៉ាងនេះយ៉ាងនេះបាទចឹងលោកអ្នកបងប្អូននេះគឺជាការសំខាន់បាទស្លាប់គេទេចប់ហើយតែស្លាប់ចប់ហើយលោកអ្នកបងប្អូនមែនទេបាទស្អីផ្សេងអត់អីទេប៉ុន្តែតែស្លាប់ហើយចប់ហើយប៉ុន្តែពួកគេប្រាប់ថាអត់ចប់ទេសម្រាប់ព្រះយេស៊ូវគ្រីស្ទអាមែនអត់ចប់ទេសម្រាប់ព្រះអង្គម្ចាស់នៃយើងដែលគង់នៅស្ថានសួគ៌ចឹងលោកអ្នកបងប្អូនអើយគ្មានអ្វីធំជាងសេចក្តីស្លាប់ប៉ុន្តែសេចក្តីស្លាប់មិនធំនៅចំពោះព្រះនៃយើងទេអាមែនចឹងលោកអ្នកបងប្អូនទាំងគ្នានៅទីនេះម្នាក់មានរឿងរ៉ាវច្រើនមានទុក្ខលំបាកច្រើនមានវិបត្តិផ្សេងពីគ្នាប៉ុន្តែប្រាប់ថាវាមិនធំជាងព្រះនៃខ្ញុំទេអាមែនវាមិនអស្ចារ្យជាងព្រះរបស់ខ្ញុំព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទទេហើយខ្ញុំក៏មិនចប់ត្រឹមនេះដែរពីព្រោះខ្ញុំមានព្រះនៃខ្ញុំទ្រង់នឹងធ្វើការនៅជាមួយនឹងខ្ញុំអាមែនបាទអញ្ចឹងលោកអ្នកបងប្អូនចប់អត់បាទគេហៅពេត្រុសមកធ្វើគេលោកអ្នកបងបាទព្រះបន្ទូលប្រាប់ថាលោកពេត្រុសចូលនៅក្នុងបន្ទប់ដែលដាក់សពរបស់ទេវតាហើយបន្តមកអីគេប្រាប់ឲ្យគេចេញទៅក្រៅដើម្បីឲ្យគាត់អធិដ្ឋានព្រះបន្ទូលប្រាប់ថាគាត់ចូលទៅចិត្តហើយគាត់បានលុតជង្គង់អធិដ្ឋានអាមែននៅខខាងមុខយើងឃើញថាឯនេះព្រះបានប្រោះគាត់ដោយព្រះនាមរបស់ព្រះអង្គអាមែនបាទអញ្ចឹងពេត្រុសប្រើអីគេលុតជង្គង់អត់ទេគាត់ប្រើថាព្រះយេស៊ូវគ្រីស្ទជាព្រះដ៏ជាព្រះគ្រីស្ទនឹងប្រោះអ្នកឲ្យបានជាអត់ជាអាមែនបាទអញ្ចឹងគេថាជំងឺស្លុតដៃស្លុតជើងនោះធំណាស់ប៉ុន្តែប្រើតែព្រះនាមរបស់ព្រះមួយបានជាហើយប៉ុន្តែនៅទីនេះសេចក្តីស្លាប់ជាសេចក្តីមួយដ៏ធំដែលមនុស្សទាំងអស់ចាប់ហើយមិនអាចទេចឹង
Petro ban tul ông vợ từ căn rong Amen lột chung cung bằng tiếp cho nơi chung cung priết hay át đi than từ căn rong và chân lúc này bằng bồn ca đại dương át đi than đòi bằng tiếp luôn cho nơi chung cung rong miên ông này nha đòi bày thôi ca mũi đại dương rọt điện từ ca ở rong một chặt vơ sổng rạp dương dạng thông một hồi Amen យ៉ាងពេលត្រូវគាត់បានបន្ទាបខ្លួនទៅឲ្យព្រះអង្គគឺបន្ទាបខ្លួនចុះហើយអធិដ្ឋានទៅរកព្រះនាមរបស់ព្រះជាម្ចាស់បាទនៅក្នុងព្រះគម្ពីរបើយើងមើលនៅក្នុងព្រះគម្ពីរសញ្ញាចាស់ទៀតលុតជង្គង់ហើយយ៉ាងម៉េចក្បាលដល់ដីបាទហើយថ្វាយបង្គំដល់ព្រះជាម្ចាស់ចឹងលោកអ្នកបងប្អូនទាំងគ្នានៅពេលដែលលោកអ្នកបងប្អូនឃើញព្រះគុំឃើញព្រះបន្ទូលព្រះអង្គឃើញអ្វីដែលយើងត្រូវដឹងថានៅពេលដែលលោកអ្នកបងប្អូនជួបរឿងណាដែលធំធំសូមលោកអ្នកបងប្អូនចូលក្នុងបន្ទប់មួយដែលស្ងាត់ហើយលុតជង្គង់ហើយអធិដ្ឋានអាមែនបន្ទប់មួយដែលស្ងាត់ហើយអធិដ្ឋានដោយលុតជង្គង់ហើយអធិដ្ឋានទៅរកព្រះអង្គបាទចឹងលោកអ្នកបងប្អូនទាំងនេះនៅទីនេះប្រាប់ថានៅពេលដែលគាត់លោកពេត្រុសសាវកពេត្រុសបានលុតជង្គង់ហើយអធិដ្ឋានអ្វីបេបិថាបានក្រោកឡើងវិញអាមែនហាឡេលូយ៉ាបាទចឹងមនុស្សស្លាប់ប៉ុន្តែនៅមានជីវិតរស់ឡើងវិញដោយសារព្រះជាម្ចាស់រួមជាមួយនឹងយើងដែលគេបន្ទាបជឿលើអំណាចរបស់ព្រះអង្គជឿលើទ្រង់ឲ្យទ្រង់ជាអ្នកធ្វើយើងបន្ទាបខ្លួនចោះហើយសូមឲ្យព្រះជាម្ចាស់ចូលរួមជាមួយនឹងយើងក្នុងការធ្វើកិច្ចការទាំងអស់នោះអាមែនចឹងពេត្រុសបានបន្ទាបព្រះឲ្យបន្ទាបខ្លួនដើម្បីឲ្យព្រះរួមជាមួយនឹងព្រះអង្គរួមជាមួយនឹងគ្នាដើម្បីនឹងប្រោះទេវតាឲ្យមានជីវិតឥឡូវទេវតាមានជីវិតរស់ឡើងវិញហើយអាមែនបាទចឹងលោកអ្នកបងប្អូនទាំងគ្នាអើយមានព្រះមានសង្ឃឹមអាមែនមានព្រះមានជ័យជំនះបាទមានព្រះយើងឈ្នះលើបញ្ហាអាមែនចឹងបើយើងមានព្រះអង្គយើងរកគ្នាមិនត្រូវចាប់ឡើយអាមែនទោះបីជាលោកអ្នកបងប្អូនស្ថិតនៅក្នុងកលៈទេសៈណាក៏ដោយក្នុងស្ថានភាពណាក៏ដោយក្នុងអ្វីដែលដទៃគេថាយើងចប់ហើយបាទប៉ុន្តែសូមមើលនៅទីនេះគឺអត់ចប់សម្រាប់យើងទេយើងនឹងក្រោកឈរឡើងវិញអាមែនយើងនឹងក្រោកឈរយើងនឹងរស់ជាថ្មីឡើងវិញក្នុងជីវិតដែលព្រះជាម្ចាស់ទ្រង់ប្រោះប្រណីដល់យើងទាំងអស់គ្នាអាមែនបាទអញ្ចឹងលោកអ្នកបងប្អូនគ្នាសូមឲ្យយើងទាំងគ្នារស់នៅដោយសង្ឃឹមហើយសង្ឃឹមយ៉ាងម៉េចលោកអ្នកបងសង្ឃឹមយ៉ាងម៉េចសង្ឃឹមថាថ្ងៃនេះខ្ញុំបានថ្វាយបង្គំព្រះអង្គខ្ញុំចូលមករួមគ្នានៅពុកបរិសុទ្ធតែមួយព្រះជាម្ចាស់នឹងបង្ហូរព្រះពរផ្ដល់ព្រះគុណហើយធ្វើការអស្ចារ្យតាមរយៈទុក្ខលំបាករបស់យើងអាមែនបាទអញ្ចឹងទុក្ខលំបាកឬបញ្ហាណាក៏ដោយប៉ុន្តែដឹងថាការអស្ចារ្យរបស់ផងព្រះអង្គនិងការងារកាន់តែធំឡើងសម្រាប់យើងទាំងអស់គ្នាអាមែនទុក្ខលំបាកកាន់តែធំយើងជឿថាម៉េចព្រះពរកាន់តែធំអាមែនបាទអ្នកណាដែលមានសេចក្តីស្រឡាញ់តិចបានតិចអ្នកណាដែលមានសេចក្តីស្រឡាញ់ច្រើនបានច្រើនអាមែនបាទអញ្ចឹងព្រះអង្គថាអ្នកដែលមានបាបដឹងថាខ្លួនលន់ទួបាបច្រើនជាងគេបាទអញ្ចឹងនៅពេលដែលលោកអ្នកបងមានបញ្ហាកាន់តែធំសូមប្រាប់ថាខ្ញុំនៅមានព្រះពរកាន់តែធំអាមែនហើយប្រាប់ទៀតថាតិចទៀតខ្ញុំនឹងទទួលបានព្រះពរដែលមកពីព្រះហើយអាមែនសូមអធិដ្ឋានហើយសង្ឃឹមនៅក្នុងព្រះអង្គព្រះពីព្រោះព្រះនៅយើងទ្រង់មិនដែលចាក់ចេញពីយើងទេអាមែនមកសិនមិញថ្ងៃនេះរហូតអស់កលជានិច្ចគឺព្រះអង្គនៅតែធ្វើការដដែលពីមុនព្រះពេលព្រះយេស៊ូវគ្រីស្ទទ្រង់មានវចនព្រះអង្គធ្វើការមនុស្សខ្វះមើលឃើញមែនទេមនុស្សខ្វាន់បានដើររួចមនុស្សខ្លងបានជាឥឡូវនេះសម័យសាវកព្រះអង្គនៅតែធ្វើដដែលហើយនៅពេលនេះថ្ងៃនេះព្រះអង្គនៅតែធ្វើដដែលអាមែន
ហើយនៅខាងមុខព្រះអង្គនៅតែធ្វើអស់កលជានិច្ចជាមួយអ្នកណាជាមួយលោកអ្នកបងប្អូនជាមួយពួកបរិសុទ្ធព្រះអង្គជាមួយអ្នកដែលជឿព្រះអង្គអ្នកដែលមានជំនឿតែមួយប៉ុណ្ណោះអាមែនបាទសូមឲ្យលោកអ្នកបងប្អូនគ្នាយើងអធិដ្ឋានលោកអ្នកបងប្អូនគ្នា8ឆ្នាំឈឺស្លាប់ដៃស្លាប់ជើងប៉ុន្តែថ្ងៃនោះគាត់បានមានចលនាឡើងវិញដោយព្រះនាមរបស់ព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទជាព្រះដ៏ជាព្រះគ្រីស្ទតែវិថាស្លាប់ប៉ុន្តែសេចក្តីស្លាប់មានអំណាចលើព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទជាព្រះនៃយើងឡើយគ្មានអ្វីដែលបានខាត់គ្មានអ្វីខាត់ព្រះអង្គបានឡើយគ្មានអ្វីដែលតយុទ្ធជាមួយនឹងព្រះនៃយើងបានឡើយដូច្នេះលោកអ្នកបងប្អូនទាំងអស់សូមជឿហើយទុកចិត្តព្រះអង្គជឿហើយសង្ឃឹមលើព្រះអង្គសូមជឿហើយធ្វើតាមព្រះបន្ទូលរបស់ទ្រង់ដូច្នេះសូមលោកអ្នកបងប្អូនបានអធិដ្ឋានហើយថ្វាយគ្រប់ទាំងអស់ទៅកាន់ព្រះអង្គហើយប្រាប់ទាំងអស់ថាខ្ញុំនឹងបានពរពីព្រះអង្គខ្ញុំនឹងរស់ឡើងវិញជាថ្មីជាមួយនឹងទ្រង់នៅថ្ងៃនេះរហូតអស់កលជានិច្ចសូមលើសំឡេង Hallelujah សរសើរដំកើងហើយអរព្រគុណដល់ព្រះនៃទូលបង្គំដែលគង់នៅសានសួគ៌ដ៏ខ្ពស់បំផុតអើយទូលបង្គំអរព្រះគុណទ្រង់នៅថ្ងៃនេះដែលទ្រង់សពប្រហារតីហើយហៅកូនមកក្នុងវេលាដែលកូនកំពុងតែត្រូវការប្រងសូមព្រះវិញ្ញាណរបស់ទ្រង់បានគង់នៅជាមួយនឹងកូនហើយកូនជឿថាក្នុងកលៈទេសៈណាក៏ដោយពេលវេលាណាក៏ដោយប៉ុន្តែព្រះអង្គមិនដែលចាក់ចេញពីកូនព្រះអង្គមិនដែលឃ្លាតចេញពីទូលបង្គំសោះឡើយបងម្ចាស់អើយកូនជឿថាវេលាណាដែលកូនលំបាកកាន់តែខ្លាំងព្រះអង្គក៏ប្រោះកូនឲ្យកាន់តែមានពរកាន់តែធំឡើងក្នុងវេលាណាដែលកូនត្រូវការព្រះអង្គព្រះម្ចាស់ទ្រង់តែលេចព្រះវត្តមានព្រះអង្គជាមួយនឹងទូលបង្គំព្រះម្ចាស់សូមប្រទានពរដល់ក្រុមជំនុំនេះឲ្យខ្លាចជាក្រុមជំនុំដែលស្លាប់ហើយនឹងរស់ឡើងវិញដល់អស់កលជានិច្ចជាក្រុមជំនុំដែលតូចប៉ុន្តែនៅខាងមុខនឹងខ្លាចជាក្រុមជំនុំដ៏ធំសម្រាប់ព្រះគ្រីស្ទតែមួយប៉ុណ្ណោះព្រះម្ចាស់គុណអរព្រះគុណទ្រង់ឲ្យថ្វាយគ្រប់ទាំងអស់ក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន